ខ្ញុំហើយថារយៈពេលមួយខែចុងក្រោយនេះទំនាក់ទំនងរវាងមហាយៈអាស៊ីទាំងពីរគឺចិននិងឥណ្ឌាមានការតានតឹងគ្នាខ្លាំងណាស់បន្ទាប់ពីមានការប៉ះទង្គិចគ្នាហឹង្សារវាងកងទ័ពឥណ្ឌាហើយនឹងចិនកាលពីពាក់កណ្ដាលខែមិថុនាកន្លងទៅរហូតដល់មានអ្នកស្លាប់នឹងរបួសរៀងរៀងខ្លួនបាទដោយឆ្លៀតឱកាសនេះប្រធានបទនៃកិច្ចសន្ទនារវាងខ្ញុំបាទនិងលោកសងស្រងសតានគឺយើងនឹងពិនិត្យមើលទំនាក់ទំនងចិន ឥណ្ឌានៅក្នុងបរិបទនៃគំនុំការប្រកួតប្រជែងនិងចលនាជាតិនិយមបាទដូច្នេះមុននឹងខ្ញុំបាទបើកកិច្ចសន្ទនាភ្ជាប់លោកសងហ្វ្រង់សួរតាន់មកលើកញ្ចក់ទូតភីអិនពីទីក្រុងប៉ារីខ្ញុំបាទសូមសង្ខេបជូនបច្ចុប្បន្នភាពចុងក្រោយបន្តិចបាទតកតងនឹងទំនាក់ទំនងឥណ្ឌានិងចិន បាទទីបំផុតទៅកងទ័ពចិនបានសម្រេចដកចេញវិញហើយពីជ្រលងភ្នំហែមពៀនដែលជាទីតាំងកើតអំពើហឹង្សាវាយតបគ្នាជាមួយកងទ័ពឥណ្ឌាកាលពីថ្ងៃ15មិថុនាបណ្ដាលឲ្យមានអ្នកស្លាប់នឹងរងរបួសរៀងរៀងខ្លួនជាច្រើនអ្នកនេះបើយោងតាមប្រភពព័ត៌មានពីភាគីឥណ្ឌាដែលបានថ្លែងប្រាប់ទីភ្នាក់ងារសារព័ត៌មានបរទេសប្រភពដដែលបានបន្ថែមថាការសម្រេចដកទ័ពរបស់ចិន ដូចនេះបានធ្វើឡើងបន្ទាប់ពីមានកិច្ចព្រមព្រៀងនៅក្នុងកិច្ចចរចារវាងនាយទាហានជាន់ខ្ពស់នៃប្រទេសទាំងពីររដ្ឋាភិបាលទីក្រុងប៉េកាំងក៏បានបញ្ជាក់ព័ត៌មាននេះដែរដោយអះអាងថាចិនសង្ឃឹមថាឥណ្ឌាក៏ដកទ័ពដូចគ្នាដែរ ការដកថយរៀងរៀងខ្លួនរវាងកងទ័ពចិនហើយនិងឥណ្ឌាបានធ្វើឲ្យស្ថានភាពនៅតំបន់ជ្រលងភ្នំកាល់វ៉ាន់ដែលមានកម្ពស់ 4500 ម៉ែត្រនៅលើជួរភ្នំហែមពៀនកំពុងតែវិលទៅរកស្ថានភាពធូរស្រាលបន្តិចវិញហើយបាទពីប្រទេសចិនឯនោះវិញឃើញថាក្រសួងការបរទេសចិនមិនបាននិយាយអ្វីលម្អិតអំពីបញ្ហានេះទេដោយគ្រាន់តែលើកឡើងពីការវិវត្តជីវវិជ្ជមាននៅក្នុងការកាត់បន្ថយវត្តមានកងទ័ពនៅតាមខ្សែបន្ទាត់ព្រំដែនដែលមានចំនួន អ្នកនាំពាក្យក្រសួងការបរទេសចិនលោកហ្សៅលីជាងបានសម្ដែងក្តីសង្ឃឹមថាភាគីឥណ្ឌានឹងធ្វើដូចភាគីចិនដែរគឺកាត់បន្ថយភាពតានតឹងនិងបញ្ជាការប្រជុំមុខដោយអាវុធដាក់គ្នាបាទកាលពីថ្ងៃទី5ខែកក្កដាកន្លងទៅនេះរដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីនឹងហើយនឹងទីប្រឹក្សាសន្តិសុខជាតិឥណ្ឌាលោកអាយិតដូវ៉ាបានសន្ទនាគ្នាតាមទូរស័ព្ទក្នុងន័យ បន្ធូរបន្ថយភាពតានតឹងនេះផងដែរជាលទ្ធផលភាគីទាំងពីរបានឯកភាពថានឹងបញ្ចប់ឲ្យបានឆាប់នីតិវិធីនៃការដកកម្លាំងទ័ពចេញពីខ្សែបន្ទាត់ព្រំដែនដែលមានចំនួនបាទគូបញ្ជាក់ជូនថាកងទ័ពចិនហើយនិងឥណ្ឌាបានវាយប្រតាយបន្តគ្នាយ៉ាងហឹង្សានៅតំបន់ជ្រលងភ្នំកាល់វ៉ាន់ដោយប្រើដំបងហើយនិងដុំថ្មតែមិនបានប្រើអាវុធដាក់គ្នាទេឧបទ្ទវហេតុនេះបណ្ដាលឲ្យមានអ្នកស្លាប់និងរងរបួសរៀងរៀងខ្លួនក៏បន្តែភាគ
มกดักคณีระหดดอกการมีนอำเภอเฮงซาดอกสลับจิเลือกที่มุ้ยขนงระยะเปลี่ยนสายสับพรำชนำจงกล่าวนี้จุ่มลุกปรุงดายดาวเชียนตะดอลสังเครียมบังโฮเชียมเราเลือจูปรุงแฮมในปีนเราเวียงจันทร์อันเดียนก็ทรวบานการลางมาดองหายไปมาตุตุในจุดการปีชนะมวยป้อนพรำบุญร้อยหกสิบปีบาทบัดนี้คือจีปัจจุบันแบบฮิปจังกร้อยในตุ่มเนี่ยตุ่มน้องเราเวียงอันดีหายหนึ่งจันทร์บันเตจิตจุ่มบาทหนึ่งจวบกิจสันตินีจุ่มมวยลูกสังฟองสอดตั้งที่ที่กรุงปารีประเทศบารังดามใบปีนเด็ดมือตะเจ๊สันตินีเปียปอนนักบัตรเทียนบอสได้ยืมบ้านเลือกหลังลูกจองฟรองซัวบาทไอ้ประสันบายยืมกระเล็กมือประวัติศาสตร์ระวิงประเทศอันดีหนึ่งจันนั่งยืมเคยทาตุ่มนัวระวิงประเทศภูมิพองระบองจมูกนี่ตั้งปีนี้มันเม้นเติบแต่การหลังปัจจุบันหรือกับปีฉับฉับนิติกปุ๋ยคือมหาเยอะอาซีตั้งปีนี้คือทำมือมุกนี่เหมือนจอมจียูหมกเฮยจับตั้งปีเดิมตุสวัสดิ์มาป้อนประบุนร้อยหาสับหมอกปุ๋ยคือกร้อยปีได้จับตั้งปีอันดีนักบ้านตะตู้ไอกริชปีองเลมกมาเลยดังใบจิกาเกจจับดาวเกจสันตินีเราบอกยืงขยมสมจืนลูกจองฟรองซัวส่งแคบลังวิ่งบนเตจสันบาทอันปีประวัตินี้ตุ่มนัวระวิ่งอันดีหนึ่งจิกาเป็ดลูกบนน่าอันดีเดลตะตูลบานไอกรีปีอังกฤษนั่งนึกนำมาป้อนประมุนรอยสายสับรำปีหนึ่งเช่นเด็กคลายจิระบบคอมมิวนิสต์นึกนำมาป้อนประมุนรอยสายสับรำบุญมันเท้าขี้ตั้งปีเดิมหมด
ពីព្រោះជាពិសេសជំនួសទឹកដីម្យ៉ាងគឺមកពីនៅឆ្នាំ1956ឬ56មួយទីក្រុងប៉េកាំងលេបយកដែនដីទីបេដែលនៅចន្លោះចិននិងឥណ្ឌាឥណ្ឌាកាលនោះមិនសប្បាយចិត្តទេត្បិតយល់ឃើញថាខ្លួនទីតើដែលត្រូវកាន់កាប់ដែនដីទីបេក្រោយការចាកចេញទៅរបស់អាណានិគមអង់គ្លេស ពីព្រោះដែនដីទីបេនិងដែនដីឥណ្ឌានឹងត្រូវបានកាន់កាប់ដោយគ្នាដោយអង់គ្លេសម្យ៉ាងទៀតគឺមកពីចិនក្រោយមកទៀតលេបយកអាក់សៃស៊ីនសម្រាប់ចិនដែនដីអាក់សៃស៊ីននេះជាទឹកដីរបស់ស៊ីនជៀងដែលខ្លួនត្រួតត្រាសម្រាប់ឥណ្ឌាវិញអាក់សៃស៊ីនគឺជាទឹកដីរបស់កាស្មៀរដែលខ្លួនកាន់កាប់ក្រៅពីនេះចិនទាមទារចង់បានពីឥណ្ឌាវិញ រដ្ឋអរុណាចលប្រទេសដែលចិនអះអាងថាជាទឹកដីរបស់ទីបេម្ល៉េះហើយជាទឹកដីរបស់ចិនគឺជំនួសទឹកដីទាំងនេះហើយដែលនាំទៅដល់ការផ្ទុះសង្គ្រាមរវាងប្រទេសទាំងពីរនៅឆ្នាំ1960សង្គ្រាមដែលឥណ្ឌាជាអ្នកចាញ់រួចហើយនឹងដែលធ្វើឲ្យឥណ្ឌានឹងអាម៉ាស់មុខចងគំនុំនឹងចិនរហូតមកទល់សព្វថ្ងៃត្រង់នេះ ការប្រយុទ្ធគ្នានៅថ្ងៃ15-16មិថុនាថ្មីៗកន្លងទៅនេះរវាងកងទ័ពនៃប្រទេសទាំងពីរប្រព្រឹត្តទៅនៅម្ដងទីជម្លោះព្រំដែនចាស់នេះតែម្ដងក្រៅពីគំនុំលោកបណ្ណារវាងប្រទេសទាំងពីរក៏មានដែរការប្រកួតប្រជែងដែលប្រព្រឹត្តទៅតាំងពីទសវត្សរ៍ឆ្នាំ1950មកម្ល៉េះកាលនោះចិននិងឥណ្ឌាដណ្ដើមគ្នាធ្វើជាអ្នកដឹកនាំតតិយលោក នៅក្នុងក្របខ័ណ្ឌនៃអ្វីដែលគេហៅថាពូប្រទេសមិនជួលបក្សសម្ព័ន្ធហើយការប្រកួតប្រជែងគ្នាក៏ជាមូលហេតុនៃការចងសម្ព័ន្ធភាពបញ្ច្រាស់ទិសដែរក្នុងសម័យសង្គ្រាមត្រជាក់ពិសេសពីចុងមកទសវត្សរ៍ឆ្នាំ1960រហូតដល់ដើមទសវត្សរ៍ឆ្នាំ1990នៅម្ខាងឥណ្ឌាប្រជាធិបតេយ្យជាសម្ព័ន្ធមិត្តរបស់សូវៀតកុម្មុយនីស្តរៀននៅម្ខាងទៀត ចិនកុម្មុយនីស្តជាសម្ព័ន្ធមិត្តរបស់អាមេរិកប្រជាធិបតេយ្យហើយការប្រកួតប្រជែងគ្នានាំចិនឲ្យកាន់ជើងប៉ាគីស្ថាននោះរហូតនៅក្នុងទំនាស់ស៊ីសាច់ហុតឈាមគ្នារវាងឥណ្ឌានិងប៉ាគីស្ថានការប្រកួតប្រជែងគ្នាក៏មានដែរនៅលើវិស័យអាវុធនុយក្លែរជាក់ស្ដែងនៅឆ្នាំ1961ប៉ុន្មានឆ្នាំប៉ុណ្ណោះក្រោយពីចិនក្លាយជាមហាអំណាចបរិមាណុ ប្រទេសឥណ្ឌាបំផ្ទុះសារល្បងក្របីបរិមាណុជាលើកទី1មកអស់តែចាំដល់ឆ្នាំ1961ទើបដាច់ចិត្តប្រកាសជាផ្លូវការថាខ្លួនជាមហាអំណាចនុយក្លែរហើយការប្រកួតប្រជែងគ្នានេះទៀតសោះលោកបណ្ណាលនៅតែបន្តមានរហូតមកទល់សព្វថ្ងៃនៅក្នុងថាឥណ្ឌាដែលតាំងខ្លួនជាមហាអំណាចអាស៊ីខាងត្បូងមិនសប្បាយចិត្តសោះឡើយពេលឃើញចិននឹងលូកដៃជួបមកក្នុងដែនអំណាចរបស់ខ្លួនម្ដងម្ដង រាជជនវិញក៏មិនសប្បាយចិត្តដែរពេលឃើញឥណ្ឌាពង្រីកឥទ្ធិពលជូនមកអាស៊ីអាគ្នេយ៍តាមរយៈនយោបាយសំដៅមកទិសខាងកើតដែលគេហៅជាភាសាអង់គ្លេស look east policy បាទលោកហ្សង់ហ្វ្រង់សួរតើយើងដឹងហើយថាការប៉ះទង្គិចគ្នារវាងកងទ័ពឥណ្ឌាហើយនឹងចិនកាលពីពាក់កណ្ដាលខែមិថុនាកន្លងទៅនោះជាអំពើហិង្សា ធំលើកទី1ហើយបើសិនជាយើងរាប់ចាប់តាំងពីឆ្នាំ1975មកដូច្នេះតើជាការព្រួយបារម្ភទេថាសង្គ្រាមរវាងប្រទេសទាំងពីរនឹងអាចនឹងផ្ទុះឡើងក្នុងពេលអនាគតដោយដែលអ្វីបានធ្លាប់ផ្ទុះឡើងនៅឆ្នាំ1960បាទក្នុងរយៈពេលជាង20ឆ្នាំចុងក្រោយនេះនឹងតរហូតដល់ឧបទ្ទហេតផ្ទុះហិង្សាថ្ងៃ15-16មិថុនាកន្លងទៅនេះ តាមពិតទៅទំនាក់ទំនងរវាងចិននិងឥណ្ឌាមានលក្ខណៈល្អប្រសើរជាទូទៅនេះគឺមកពីទាំងចិននិងទាំងឥណ្ឌាសុទ្ធតែជាមហាអំណាចនុយក្លែរអម្ល៉េះហើយទាំងសងខាងមិនអាចធ្វេសប្រហែសបណ្ដោយឲ្យព្រឹត្តិការណ៍ផ្ទុះអាវុធណាមួយកើតឡើងបានទេត្រង់នេះគួរគូបញ្ជាក់ថាហិង្សាដែលកើតឡើងក្នុងថ្ងៃ 15-16មិថុនាគ្មានមានការផ្ទុះអាវុធទេតែជាការវាយតបគ្នាស្លាប់រស់ រវាងទាហានចិននិងទាហានឥណ្ឌាដោយឡែកទំនាក់ទំនងល្អប្រសើររវាងប្រទេសជិតខាងទាំងពីរជាង20ឆ្នាំចុងក្រោយនេះក៏ចេញមកពីតម្រូវការគ្នាទៅវិញទៅមកក្នុងការពង្រឹងសហប្រតិបត្តិការសេដ្ឋកិច្ចនិងពាណិជ្ជកម្មដែរ
ត្រង់នេះគេត្រូវដឹងថាទាំងចិននិងទាំងឥណ្ឌាសុទ្ធតែមានមហិច្ឆតាចង់ខ្លាយជាមហាអំណាចសេដ្ឋកិច្ចពិភពលោកក្នុងរយៈកាលមួយឈុំសម្រាប់ករណីប្រទេសចិននិងក្នុងរយៈកាលវែងសម្រាប់ករណីប្រទេសឥណ្ឌាដើម្បីសម្រេចម្ដងបន្តិចម្ដងបន្តិចមហិច្ឆតាទាំងនេះបានចិននិងឥណ្ឌានឹងខ្លួនថាត្រូវតែមានសន្តិភាពរវាងគ្នាត្រូវតែមានស្ថិរភាពនៅក្នុងតំបន់ នឹងត្រូវទុកមួយឡែកសិនទំនាស់ព្រំដែននិងគំនុំមកគុំគួនគ្នាបានន័យថាការអភិវឌ្ឍសេដ្ឋកិច្ចគឺជាអាទិភាពពីព្រោះចិនដែលជាលេខ 2ពិភពលោកចុងក្រោយជាលេខ 1ពិភពលោកនិងពីព្រោះឥណ្ឌាដែលទើបតែជាលេខ 9ពិភពលោកចុងក្រោយជាលេខ 3ឬលេខ 4ពិភពលោកនារយៈពេលមួយ២ឆ្នាំមកខាងមុខនេះអញ្ចឹងហើយបានជាចិននិងឥណ្ឌា សម្រាប់ចុះហត្ថលេខាលើកិច្ចព្រមព្រៀងនយោបាយមួយស្ដីពីភាពជាដៃគូនិងយុទ្ធសាស្ត្រសម្រាប់សន្តិភាពនិងវឌ្ឍនភាពនៅឆ្នាំ2005អញ្ចឹងហើយដែរបានជានៅទីបំផុតឥណ្ឌាយល់ព្រមទទួលស្គាល់ជាផ្លូវការអធិបតេយ្យរបស់ចិនទៅលើទីបេរាជិនវិញឈប់កាន់ជើងផ្កាប់មុខប៉ាគីស្ថានដែលជាសត្រូវសួរពួយរបស់ឥណ្ឌាដូចមុនទៀតហើយជារួម សង្គ្រាមរវាងមហាប្រទេសអាស៊ីទាំងពីរលោកបណ្ណាមិនងាយនឹងផ្ទុះឡើងដោយកាលពីឆ្នាំ1962ទេប៉ុន្តែភាពតានតឹងអាចនឹងកើតឡើងដោយជិះមិនរួចពេលណាបរិបទទូទៅមានលក្ខណៈអាប់អួរខ្លាំងដោយពេលបច្ចុប្បន្ន បាទលោកសោកហ្វ្រង់សួរត្រង់ចំណុចនេះខ្ញុំចង់ឲ្យលោករំលឹកបន្តិចថាតើបច្ចុប្បន្ននេះមានបញ្ហាធំធំអីខ្លះទៅដែលធ្វើឲ្យទំនាក់ទំនងចិននិងឥណ្ឌានឹងអាប់អួរខ្លាំងបាទការព្រមមានរបស់លោកលីវសៀវមីងបានធ្វើឡើងនៅក្នុងបទសម្ភាសន៍មួយជាមួយកាសែតប្រចាំថ្ងៃលើថែមបន្ទាប់ពីអង់គ្លេសទទួលបានជោគជ័យក្នុងការចាកចេញពីសហភាពអឺរ៉ុបនារំលាយខែមករាខ្ញុំគិតថាអង់គ្លេសនៅតែចង់ដើរតួនាទីសំខាន់ក្នុងលោក
ងបន្ទាប់ពីកាសែត The Time បានចុះផ្សាយព័ត៌មានមួយក្នុងសប្តាហ៍នេះដែលថាអង់គ្លេសគ្រោងបញ្ជូននាវាដឹកយន្តហោះចម្បាំងឈ្មោះ Queen Elizabeth ទៅកាន់មហាសមុទ្រ Pacific ក្នុងក្របខ័ណ្ឌនៃសម្ព័ន្ធអន្តរជាតិសម្ដៅប្រឆាំងចិននាវា Queen Elizabeth គ្រោងចូលរួមធ្វើលំហាត់សឹកជាមួយប្រទេសជប៉ុននិងសហរដ្ឋអាមេរិករឿងរ៉ាវថ្មីមួយនេះបានធ្លាក់មកខណៈដែលចិនកំពុងបន្តខឹងសម្បារនៅអង់គ្លេសដែលបានលូកដៃចូលជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងហុងកុងនិងការដែលអង់គ្លេសបានសម្រេចឈប់បំពាក់ប្រព័ន្ធ 5G របស់ក្រុមហ៊ុនចិន Huawei តាក់ទងនឹង Huawei ត្រូវបានលោកលីវសៀវមីងប្រមាណថាការដែលអង់គ្លេសបានទាត់ចោល Huawei នឹងធ្វើឲ្យការវិនិយោគរបស់ចិននៅអង់គ្លេសធ្លាក់ចុះក្នុងនាមជាអតីតអាណាព្យាបាលហុងកុងអង់គ្លេសបានបរិហារចាស់ដៃលើចិនដីគោកដែលទើបបានបង្កើតច្បាប់សន្តិសុខជាតិលើហុងកុងបន្ទាប់មកទីក្រុងឡុងបានសន្យាពិនិត្យមើលឡើងវិញលើច្បាប់អន្តោប្រវេសន៍ដើម្បីអនុញ្ញាតឲ្យពលរដ្ឋហុងកុងរាប់សិបលាននាក់អាចសុំសញ្ជាតិអង់គ្លេសថ្មីនេះពលក្រៅពីច្បាប់សន្តិសុខជាតិចូលជាធរមានអង់គ្លេសបានអនុញ្ញាតឲ្យសកម្មជនប្រជាធិបតេយ្យហុងកុងម្នាក់ឈ្មោះណាតានឡូជ្រកោនលោកណាតានឡូបាននិយាយប្រាប់កាសែតប្រចាំថ្ងៃអង់គ្លេស The Time ថាលោកភៀសខ្លួនទៅអង់គ្លេសដើម្បីបន្តបញ្ចេញមតិដោយសេរីតាំងនាមឲ្យពលរដ្ឋហុងកុងលោកណាតានឡូបានបន្ថែមថានៅហុងកុងពលរដ្ឋលែងមានសេរីភាពក្នុងការបញ្ចេញមតិរងការបំផិតបំភ័យការចាប់ខ្លួននិងការឃុំខ្លួនដោយកម្លាំងប៉ូលីសគ្នាហើយថារយៈពេលមួយខែចុង